bà sự đấy bọn ốn mình to pi bọn ban mơ pantyประเทศទាំង4មិញចឹងបងប្អូនកុំភ្លេចណាអានមេរៀនទំព័រទី90ដល់91គឺប្រទេសឡាវប្រទេសមីយ៉ាន់ម៉ាប្រទេសឥណ្ឌូនេស៊ីប្រទេសទីម៉ូខាងកើតអានទាំងអស់គ្នាណានេះមេរៀននេះក្នុងសភៅសិក្សាសង្គមហ្នឹងណាបន្ទាប់ពីអានមកលោកគ្រូនឹងឲ្យបងប្អូនធ្វើសំណួរពិភាក្សាសំណួរភាសាណាបងប្អូនសំណួរភាសាចឹងសំណួរពិភាក្សាសំណួរទី1សួរថាតើប្រទេសឡាវមានឈ្មោះជាផ្លូវការថាដូចម្ដេចជាផ្លូវការគាត់ណាអូសំទោបាត់ការមួយហើយមានផ្ទៃដីប៉ុន្មានគីឡូម៉ែត្រការ៉េមានរាជធានីឈ្មោះអ្វីសំណួរទី2តើប្រទេសមីយ៉ាន់ម៉ាមានឈ្មោះជាផ្លូវការថាដូចម្ដេចមានព្រំដែនជាប់ប្រទេសណាខ្លះសំណួរទី3តើប្រទេសឥណ្ឌូនេស៊ីមានផ្ទៃដីប៉ុន្មានគីឡូម៉ែត្រការ៉េទីក្រុងឈ្មោះអ្វីសំណួរទី4តើប្រទេសទីម៉ូខាងកើតមានផ្ទៃដីប៉ុន្មានគីឡូម៉ែត្រការ៉េចឹងមិញលោកគ្រូបានបង្ហាញឲ្យហើយដើម្បីទទួលបានចម្លើយត្រឹមត្រូវបងអូនត្រូវមើលមេរៀននៅក្នុងសៀវភៅបន្ថែមទៀតមកនឹងរកឃើញចម្លើយហើយអូខេតោះធ្វើទាំងអស់គ្នាបងណាបាទចាប់ដើមធ្វើមកអូខេឥឡូវលោកគ្រូនាំបងប្អូនទាំងគ្នាទៅមើលចម្លើយសំណួរពិភាក្សាជាមួយលោកគ្រូទាំងអស់គ្នាបាទបងប្អូនតោះឥឡូវមកមើលចម្លើយសំណួរភាសាយើងទាំងអស់គ្នាណាបាទនោះសំណួរខាងនេះជាចម្លើយចឹងចម្លើយរបស់សំណួរទី1ប្រទេសឡាវមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវមានផ្ទៃដីចំនួន 236,800 គីឡូម៉ែត្រការ៉េរាជធានីឈ្មោះវៀងច័ន្ទត្រឹមត្រូវបងប្អូនទី2ប្រទេសមីយ៉ាន់ម៉ាមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋសហព័ន្ធមីយ៉ាន់ម៉ាមានព្រំដែនជាប់ប្រទេសចិនឥណ្ឌាបង់ក្លាដេសឡាវនិងថៃ3ប្រទេសឥណ្ឌូនេស៊ីមានផ្ទៃដី 1,919,400 គីឡូម៉ែត្រការ៉េដល់ទៀតណាផ្ទៃដីប្រទេសឥណ្ឌូនេស៊ីមាន 1,919,400 គីឡូម៉ែត្រការ៉េមានទីក្រុងឈ្មោះថាហ្សាកាតាជារដ្ឋធានី4ប្រទេសទីម៉ូខាងកើតមានផ្ទៃដី 15,007 គីឡូម៉ែត្រការ៉េចឹងលោកគ្រូគិតថាបងប្អូនឆ្លាតណាស់គាត់ជាឆ្លើយសំណួរពិភាក្សាហ្នឹងបានត្រឹមត្រូវទាំងអស់គ្នាណាបានត្រឹមត្រូវទាំងអស់គ្នាអូខេអញ្ចឹងសំណួរភាសាយើងក៏បានចប់មុននឹងចប់សំណួរភាសាលោកគ្រូមានមេរៀនសង្ខេបឲ្យបងប្អូនណាដូចសពដងអញ្ចឹងដូចរាល់ដងអញ្ចឹងណាគឺមានមេរៀនសង្ខេបអញ្ចឹងតោះបងប្អូនទៅអានមេរៀនសង្ខេបជាមួយលោកគ្រូទាំងអស់គ្នាបាទបងប្អូនតើឥឡូវមកចូលរួមអានមេរៀនសង្ខេបជាមួយលោកគ្រូទាំងអស់គ្នាមេរៀនសង្ខេបប្រទេសឡាវមានផ្ទៃដី 236,800 គីឡូម៉ែត្រការ៉េទីក្រុងគឺវៀងច័ន្ទប្រទេសនេះមានព្រំដែនជាប់ប្រទេសកម្ពុជាវៀតណាមចិនថៃនិងមីយ៉ាន់ម៉ាប្រទេសមីយ៉ាន់ម៉ាមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋណាសាធារណរដ្ឋកូនសំទោសផ្លេចជើងថសហព័ន្ធមីយ៉ាន់ម៉ាទីក្រុងគឺរងហ្គូននេះគឺមានស្អូរងហ្គូនជារដ្ឋធានីប្រទេសនេះមានផ្ទៃដី 678,033 គីឡូម៉ែត្រការ៉េប្រទេសឥណ្ឌូនេស៊ីមានផ្ទៃដី 1,919,400 គីឡូម៉ែត្រការ៉េទីក្រុងគឺហ្សាកាតា
ប្រទេសទីម័រខាងកើតមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋប្រជាធិបតេយ្យទីម័រខាងកើតទីក្រុងគឺឌីលីជារដ្ឋធានីប្រទេសនេះមានផ្ទៃដី 15,007 គីឡូម៉ែត្រការ៉េចឹងបងប្អូនត្រូវទាញសៀវភៅមកគាត់រៀនសង្ខេបណាទុកដើម្បីយកទុកមើលថ្ងៃក្រោយទៀតអញ្ចឹងបញ្ចប់បន្ទាប់ពីមេរៀនសង្ខេបហើយគឺលោកគ្រូដាក់កិច្ចការផ្ទះឲ្យបងប្អូនទាំងអស់គ្នាធ្វើដើម្បីចង់ដឹងពីសមត្ថភាពរបស់បងប្អូនឬក៏ដូចជាការពង្រឹងនៅចំណេះដឹងរបស់បងប្អូនថែមទៀតដោយបងប្អូនសរសេរកិច្ចការផ្ទះចូលក្នុងសៀវភៅសំណួរកិច្ចការផ្ទះហ្នឹងចូលក្នុងសៀវភៅរួចហើយឆ្លើយសរសេរចម្លើយឲ្យបានស្អាតផ្ញើទៅឲ្យលោកគ្រូអ្នកគ្រូបាទឲ្យលោកគ្រូអ្នកគ្រូគាត់កែឲ្យយើងទាំងអស់គ្នាណាអញ្ចឹងតោះទៅមើលកិច្ចការផ្ទះទាំងអស់គ្នាបាទបងប្អូនណានេះគឺជាកិច្ចការផ្ទះដើម្បីពង្រឹងសមត្ថភាពរបស់បងប្អូនចេះស្រាវជ្រាវឆ្លើយសំណួរឲ្យបានត្រឹមត្រូវដោយខ្លួនឯងតាមរយៈកិច្ចការផ្ទះនេះឯងហើយកិច្ចការផ្ទះពេលបងប្អូនធ្វើហើយកុំភ្លេចឲ្យឪពុកម្ដាយឬក៏ប៉ាម៉ាក់ឬក៏អាណាព្យាបាលរបស់យើងណានៅក្នុងផ្ទះហ្នឹងមានលោកយាយលោកតាឬក៏ពូមីងឬក៏បងឲ្យគាត់ចុះហត្ថលេខាហើយចាំផ្ញើទៅឲ្យលោកគ្រូអ្នកគ្រូគាត់កែការឲ្យឪពុកម្ដាយចុះហត្ថលេខាហ្នឹងដើម្បីឲ្យគាត់ជួយត្រួតពិនិត្យទាំងអក្ខរាវិរុទ្ធទាំងចម្លើយផងដែរអញ្ចឹងតោះអានទាំងអស់គ្នាកិច្ចការផ្ទះ homework តើសំណួរទី 1 តើប្រទេសឡាវមានឈ្មោះជាផ្លូវការថាដូចម្ដេចមានផ្ទៃដីប៉ុន្មានគីឡូម៉ែត្រការ៉េមានទីក្រុងឈ្មោះអ្វីមានព្រំដែនជាប់ប្រទេសណាខ្លះបាទសំណួរទី 1 ណានៅក្នុងមេរៀនយើងមិញហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនឆ្លើយបានត្រឹមត្រូវទាំងអស់គ្នាសំណួរទី 2 តើប្រទេសទីម័រខាងកើតមានឈ្មោះជាផ្លូវការថាដូចម្ដេចមានផ្ទៃដីប៉ុន្មានគីឡូម៉ែត្រការ៉េទីក្រុងឈ្មោះអ្វីបាទអញ្ចឹងពីសំណួរនេះសង្ឃឹមថាបងប្អូនឆ្លើយបានត្រឹមត្រូវទាំងអស់គ្នាទទួលបានពិន្ទុ10ពេញអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះចប់ហើយណាមេរៀនដែលយើងត្រូវរៀនក្នុងមេរៀនទី5ចំពុកទី3ហ្នឹងគឺចប់ហើយអញ្ចឹងមុននឹងលោកគ្រូជម្រាបលាទាំងអស់គ្នាលោកអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់អញ្ចឹងបងប្អូនត្រូវខំសិក្សាដោយខ្លួនឯងនៅផ្ទះណាដើម្បីទទួលបានចំណេះដឹងដើម្បីអភិវឌ្ឍខ្លួនឲ្យថ្ងៃក្រោយកាន់តែល្អប្រសើរអញ្ចឹងបងប្អូនត្រូវចេះធ្វើអនាម័យដោយលាងដៃជាមួយនឹងសាប៊ូឲ្យបានស្អាតជាប្រចាំដើម្បីការពារពីជំងឺ COVID-19 ពីព្រោះជំងឺហ្នឹងអត់ទាន់ធូរស្បើយនៅឡើយទេហើយមួយទៀតបងប្អូនត្រូវស្ដាប់បង្គាប់ឪពុកម្ដាយលោកពូអ្នកមីងបងឬក៏លោកយាយលោកតាឲ្យបានល្អប៉ុណ្ណាដើម្បីក្លាយជាកូនល្អសិស្សល្អនិងមិត្តភក្តិល្អនៅក្នុងសង្គមនេះអញ្ចឹងលោកគ្រូសូមអរគុណជម្រាបលាបងប្អូន